រ៉ុកកែតហេម៉ាស់ជំនួយរបស់សហរដ្ឋអាមេរិកកំពុងវាយបំបាក់ស្ពានដ៏ធំមួយទៀតនៅតំបន់គោកខាងក្នុងទឹកដីរុស្ស៊ីដែលទ័ពអ៊ុយក្រែនព្យាយាមទប់ការវាយលុកពីកងទ័ពរុស្ស៊ីយោងតាមការចុះផ្សាយរបស់សារព័ត៌មាន Defense Express នៃប្រទេសអ៊ុយក្រែនចុះផ្សាយនៅថ្ងៃទី9កញ្ញានេះបានដឹងថានៅក្នុងគណៈនេះកងទ័ពអ៊ុយក្រែនកំពុងតែវាយប្រហារដោយប្រើប្រាស់អាវុធរ៉ុកកែតហេម៉ាស់ជំនួយរបស់សហរដ្ឋអាមេរិកបាញ់ប្រហារទៅលើគោលដៅជាច្រើននៅតំបន់មួយចំនួនទៀតនៃដងទន្លេស៊ីអ៊ីមដែលក្នុងនោះវាយប្រហារទៅលើស្ពានដ៏ធំមួយទៀតហើយនៅក្នុងទន្លេស៊ីអ៊ីមនេះគឺស្ថិតនៅក្នុងភូមិកាស៊ីមយោងតាមប្រភពដដែលនេះបានដឹងថាវរសេនាតូចលេខ119បានធ្វើជើងក្នុងសមរភូមិនោះហើយបើកការវាយប្រហារដើម្បីទប់ទល់ការវាយលុករបស់កងទ័ពរុស្ស៊ីជាមួយនឹងការវាយបំបាក់ស្ពានដ៏ធំមួយទៀតរបស់ខេត្តគោកនៅក្នុងទឹកដីរបស់រុស្ស៊ីហើយយោងតាមការបញ្ចេញរូបភាពវីដេអូមួយស្ពាននោះត្រូវបាក់ស្រុតមួយចំហៀងយោងតាមការចុះផ្សាយរបស់ប្រភពដដែលនេះកងកម្លាំងនៃកងទ័ពអ៊ុយក្រែនបានបើកប្រតិការដោយបាញ់ប្រហារទៅលើតំបន់និងបាញ់កំទេចស្ពាននោះនៅក្នុងភូមិកាស៊ីមនៃទន្លេស៊ីអ៊ីមនោះដោយគ្រាប់រ៉ុកកែតហេម៉ាស់ឬគ្រាប់កំភ្លើងធំ M270ស្ពាននៅក្នុងភូមិកាស៊ីមក្នុងតំបន់គោកដែលវាឆ្លងកាត់ដងទន្លេដ៏ធំរបស់តំបន់នេះគឺដងទន្លេស៊ីអ៊ីមវាស្ថិតចម្ងាយ7គីឡូម៉ែត្រពីព្រំដែនរុស្ស៊ីនិងអ៊ុយក្រែនតែវាស្ថិតនៅចម្ងាយ127គីឡូម៉ែត្រភាគនិរតីនៃខេត្តគោកហើយបាននិយាយទៅវា12គីឡូម៉ែត្រចេញពីភាគកណ្ដាលនៃតំបន់គោកកាលពីថ្ងៃទី15សីហាកងទ័ពអ៊ុយក្រែនបានបើកប្រតិបត្តិការងាយចូលក្នុងស្រុកគ្លូស្គូវក្នុងតំបន់គោកនេះដោយបើកការវាយប្រហារគ្រប់គ្រងទីតាំងជាច្រើនក្នុងស្រុកនេះហើយនៅពេលនេះគឺស្វៀននៅក្នុងស្រុកគ្លូស្គូវជាស្វៀនដ៏ធំបំផុតឆ្លងកាត់ទន្លេស៊ីអ៊ីមត្រូវកំពុងតែរងការវាយប្រហារដោយគ្រាប់រ៉ុកកែតហ៊ីម៉ាស់របស់អ៊ុយក្រែនដែលរ៉ុកកែតហ៊ីម៉ាស់នេះជំនួយរបស់សហរដ្ឋអាមេរិកកងកម្លាំងនៃកងទ័ពអ៊ុយក្រែនបានប្រកាសថាគេបានវាយបំបែកស្ពានបេតុងគេបានវាយបំបាក់ស្ពានផ្លាស្ទិកដែលស្ថាបនាដោយកងទ័ពរុស្ស៊ីមានផែនការឆ្លងទន្លេស៊ីអ៊ីមគឺស្ពានជ័ររបស់កងទ័ពរុស្ស៊ីនោះចំនួន2ត្រូវបានវាយបំបាក់ហើយទប់ស្កាត់មិនឲ្យទ័ពរបស់រុស្ស៊ីរុលចូលបាននោះទេដើម្បីដឹកទ័ពឆ្លងស្ពាននេះគឺឆ្លងកាត់ទន្លេស៊ីអ៊ីមចូលមកខាងក្នុងនៃទីតាំងឈរជើងរបស់កងទ័ពអ៊ុយក្រែនគេរាយការណ៍បានដឹងថានៅតាមព្រំដែនអ៊ុយក្រែននិងរុស្ស៊ីពីភាគខាងជើងទៅដល់ភាគខាងត្បូងកំពុងតែប្រយុទ្ធគ្នាយ៉ាងខ្លាំងកងទ័ពអ៊ុយក្រែនកំពុងតែពន្លឿនការវាយរុលទៅដល់ភាគខាងកើតជាមួយគ្នានេះកងទ័ពអ៊ុយក្រែនបានដឹងថាគេបានបាញ់កំទេចខ្សែកង្វល់ដឹកជញ្ជូននៃកងកម្លាំងរបស់កងទ័ពរុស្ស៊ីដែលសម្ដៅទៅវាយប្រហារជាមួយនឹងកងទ័ពអ៊ុយក្រែននៅភាគកណ្ដាលនៃតំបន់គោកនោះអង្គរងការវាប្រាដោយត្រូននិងកំភ្លើងធំរបស់អ៊ុយក្រែនយោងតាមសារព័ត៌មានរបស់អាល្លឺម៉ង់គឺកងទ័ពរុស្ស៊ីពី2000នាក់ទៅ3000នាក់នៅពេលនេះកំពុងតែត្រូវបានឡោមព័ទ្ធដោយកងទ័ពអ៊ុយក្រែនយោងតាមសារព័ត៌មានរបស់ Ukraine Defense Express ដដែលនេះបានចុះផ្សាយហើយដឹងទៀតថាស្ពានដែលកំពុងវាយប្រហារដោយគ្រាប់រ៉ុកកែតហេម៉ាស់ចំនួនរបស់សហរដ្ឋអាមេរិកទៅឲ្យ Ukraine នេះវាស្ថិតនៅចម្ងាយពី10ទៅ12គីឡូម៉ែត្រពីចំណុចកណ្ដាលនៃស្រុកលូកូវក្នុងខេត្តគួក
តែសូមជម្រាបថាអ៊ុយក្រែនបានវាយប្រាបំបែកស្ពានថ្មដែលឆ្លងកាត់ទន្លេស៊ីអ៊ីមក្នុងខេត្តគូកចំនួន3ស្ពានទៅហើយដោយប្រើប្រាស់អាវុធជំនួយរបស់សហរដ្ឋអាមេរិកជាពិសេសគឺរ៉ុកកែត HIMARS និងការបាញ់ដោយកំភ្លើងធំ155មីលីម៉ែត្រតាមកងទ័ពអ៊ុយក្រែនស្ពានទាំង3នោះដែលឆ្លងកាត់ទន្លេស៊ីអ៊ីមក្នុងខេត្តគូកគឺត្រូវបានកំទេចដោយគ្រាប់រ៉ុកកែត HIMARS របស់សហរដ្ឋអាមេរិកដែលជំនួយទៅឲ្យអ៊ុយក្រែនបានបញ្ជូនប្រព័ន្ធកំភ្លើងធំរ៉ុកកែត HIMARS នេះភ្លាមៗចូលទៅក្នុងខេត្តគូកជាទ័ពអន្តរាគមន៍ដើម្បីជួយពង្រឹងទីតាំងឈរជើងរបស់កងទ័ពអ៊ុយក្រែនដែលវាយចូលទឹកដីរបស់ប្រទេសមហាអំណាចនេះកងទ័ពអ៊ុយក្រែនបានវាយចូលខាងក្នុងទឹកដីរបស់រុស្ស៊ីនៅថ្ងៃទី6សីហាមកដល់ពេលនេះកងទ័ពអ៊ុយក្រែននៅតែបន្តវាយរុលចូលទីតាំងផ្សេងៗទៀតនៅក្នុងខេត្តគូកនេះនេះវាយងតាមការបញ្ជាក់របស់អគ្គមេបញ្ជាការកងទ័ពអ៊ុយក្រែនអាដាមសនីអេលីសង់ស៊ីស្គីអាដាមសនីអេលីសង់ស៊ីស្គីបានអាងថាក្នុងមួយថ្ងៃកងទ័ពអ៊ុយក្រែនវាយបាន1គីឡូម៉ែត្រទៅ2គីឡូម៉ែត្រស្ថិតក្នុងល្បឿនយឺតៗប៉ុន្តែមានភាពរឹងមាំលោកបញ្ជាក់ថាកងទ័ពអ៊ុយក្រែនវាយពង្រីកទីតាំងឈរជើងបានជាង1300គីឡូម៉ែត្រក្រឡាតែលោកក៏បញ្ជាក់ថាពេលនេះកងទ័ពរុស្ស៊ីកំពុងតែសម្រុកបង្ការវាយលុកលើទីតាំងរបស់កងទ័ពអ៊ុយក្រែនវិញហើយបតាមប្រភពព័ត៌មាននៃក្រមវិជាសាស្ត្រសិក្សាសង្គ្រាមបានដឹងថារុស្ស៊ីបានរៀបចំទ័ពដើម្បីរំដោះទឹកដីពីអ៊ុយក្រែនមកវិញនោះនៅក្នុងខេត្តគូកនោះគឺមានចំនួន60000នាក់ឡើងទៅតែភ្លាមៗរុស្ស៊ីបញ្ជូនទ័ព30000នាក់ចូលទៅវាយកំទេចនិងរុញច្រានកងទ័ពអ៊ុយក្រែនត្រឡប់ចេញពីទឹកដីរបស់ខ្លួនវិញប៉ុន្តែมันអាចវាយលុកបាននោះទេហើយឥឡូវនេះបន្ថែមទ័ព30000នាក់ទៀតដែលវានាំឲ្យរុស្ស៊ីវាយប្រាចូលទីតាំងរបស់កងទ័ពអ៊ុយក្រែននៅក្នុងខេត្តគូករបស់រុស្ស៊ីនេះគឺមានចំនួនកើនឡើងដល់ទៅ50000នាក់តែអ្នកជំនាញមើលឃើញថារុស្ស៊ីនៅពេលនេះដូចជាកំពុងចុកសើខ្លាំងការបាញ់គ្រាប់កំភ្លើងធំដើម្បីជួយអន្តរាគមន៍កងទ័ពផ្លាច់ជើងរបស់ខ្លួនដែលគេថាប្រព័ន្ធគ្រាប់កំភ្លើងធំរបស់រុស្ស៊ីបានបាត់បង់ចូលដល់ជាង 17,000 គ្រឿងហើយដែលជាចំនួនធំបំផុតដែលរុស្ស៊ីបាត់បង់អាវុធប្រភេទនេះចាប់តាំងសង្គ្រាមលោកលើកទី2ការរស៊ីចុកសោយការប្រព្រឹត្តកំភ្លើងធំនេះហើយដែលនាំឲ្យមហាអំណាចនេះពិបាកក្នុងការវាយបកលើទីតាំងជាច្រើនរបស់កងទ័ពអ៊ុយក្រែនរុស្ស៊ីក៏បាត់បង់រក្រោះរពាដែកយ៉ាងសម្បើមផងដែរអ្នកជំនាញមើលឃើញថាអាវុធទាំង3ប្រភេទនេះគឺរក្រោះរពាដែកនិងប្រព័ន្ធកំភ្លើងធំសិតតែជាឧបករណ៍សង្គ្រាមដ៏មានសារៈសំខាន់បំផុតក្នុងការជួយពង្រឹងទីតាំងឈរជើងនិងវាយលុករបស់កងទ័ពថ្មើរជើងរុស្ស៊ីឥឡូវនេះបានកំពុងតែស្នើទិញកំភ្លើងធំនិងគ្រាប់កំភ្លើងធំពីប្រទេសសម្ព័ន្ធមិត្តរបស់ខ្លួនដូចជាពីប្រទេសកូរ៉េខាងជើងនិងប្រទេសផ្សេងៗទៀតប៉ុន្តែមានតែកូរ៉េខាងជើងទេដែលលក់អាវុធច្រើនជាងគេទៅឲ្យរុស្ស៊ីដូចជាគ្រាប់កំភ្លើងធំនិងកំភ្លើងធំផងដែរតែគេថាគ្រាប់កំភ្លើងធំរបស់កូរ៉េខាងជើងគឺភាគច្រើនសសង់ជារបស់សហភាពសូវៀតដែលផ្ដល់ទៅឲ្យកូរ៉េខាងជើងនៅពេលដែលកូរ៉េខាងជើងធ្លាក់ក្នុងសង្គ្រាមស៊ីវិលនៅដើមទសវត្ស1950ជាមួយគ្នានេះប្រទេសរ៉ង់ក៏ជាប្រភពក្នុងការបញ្ជូនអាវុធជួយរុស្ស៊ីផងដែរ
ចំក្រោយនេះអ៊ីរ៉ង់បានបញ្ជូនគ្រាប់មីស៊ីលបាលីស្ទិករយៈចម្ងាយឆ្ងាយទៅឲ្យរុស្ស៊ីប្រយោជន៍ដើម្បីរុស្ស៊ីពង្រឹងការវាយលុកនិងបាញ់ប្រហារចូលទៅខាងក្នុងទឹកដីរបស់កងទ័ពអ៊ុយក្រែនវាប្រចាំទីតាំងឈើជើងមិនត្រឹមតែទៅលើទីតាំងកងទ័ពរបស់អ៊ុយក្រែននោះទេគឺសូម្បីតែមន្ទីរពេទ្យសាលារៀនក៏រងការវាយប្រហារដោយគ្រាប់កំភ្លើងធំគ្រាប់មីស៊ីលរបស់រុស្ស៊ីផងដែរអ៊ីរ៉ង់ត្រូវបានគេចោទថាបានបញ្ជូនគ្រាប់មីស៊ីលបាលីស្ទិកគឺប្រមាណជា200គ្រាប់ទៅឲ្យរុស្ស៊ីក្រុមអ្នកជំនាញយល់ថាការដែលអ៊ុយក្រែនព្យាយាមវាយបំបាក់ស្ពានជាច្រើនរបស់រុស្ស៊ីដែលឆ្លងកាត់ទន្លេស៊ីអ៊ីមនៅក្នុងខេត្តគូកទីដែលអ៊ុយក្រែនកំពុងវាយចូលខាងក្នុងទឹកដីរបស់រុស្ស៊ីនេះប្រយោជន៍ដើម្បីទប់ស្កាត់ល្បឿនវាយបុករបស់កងទ័ពរុស្ស៊ី